និយាយហ្នឹងញ័រខ្លួនរយំលើស្រត់ទឹកស្នេហ៍រំភើបពេកដូចថារំភើបខ្លាំងកូនពៅកូនពៅគេ surprise ម៉ាក់ទិញនៅកន្លែងណា ផ្លូវ50ម៉ែត្រ អញ្ចឹងហ៎វ៉ាវស្រាប់ដល់មកកន្លែងហ្នឹងហើយក្តីសម័យរបស់ខ្ញុំទៀតខ្ញុំភ្ញាក់ផ្អើលដល់ប្រៃខ្លាំងហ្មងហើយក៏រំភើបខ្លួនឯងផងហើយក៏អរគុណកូនដែរដែលធ្វើបាននៅកន្លែងហ្នឹងសម្រាប់ម្ដាយម្ដាយពេញចិត្តកន្លែងហ្នឹងទីតាំងពេញហួតហ្នឹងតាំងនៅកន្លែងហ្នឹងវាល្អខ្ញុំចាប់អារម្មណ៍យូរហើយនិយាយរួម4 10ឆ្នាំហើយចាប់អារម្មណ៍ឥឡូវបានពិតមែនហើយរំភើបរំភើបខ្លាំងហើយខ្ញុំមើលទៅសំណង់អីនៅកន្លែងពេញហួតហ្នឹងវាល្អអូគាត់ប៉ិនណាម្ចាស់បរិយកម្រងគាត់ហ្នឹងគាត់ប៉ិនណាគាត់រៀបចំស្តង់ដារគាត់មកស្អាតអត់ឲ្យមានទាស់ភ្នែកកន្លែងណាគ្មានអីអរជូនពរកូនទេមានតែថាសុំជួបឲ្យកូនជួបតែសេចក្តីសុខនិងសេចក្តីចម្រើនហើយបន្ទាប់ពីទិញផ្ទះហ្នឹងទៅរស់ស៊ីកាន់តែបានធ្វើការអីក៏ជោគជ័យ ក្រុមដំបូលមួយមានភាពកក់ក្ដៅផ្ទះ